ไปกุยมาบ้ามาๆๆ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 
ตะบงนี่เด้อสำหรับเพิ่นเพิ่นช่วยเจ้าตะบงอาตะตามช่วยเจ้าตะบงโอ้ยอาจจะแก่ได้นึกจะกินได้เป็นหรือเปล่าเป็นคนมาเป็นหมดแล้ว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 ห
จำคุกอีกทีจำนี่อ่อนอะไรอยู่นี่ฮะបាទដកគោហ្នឹងអត់ទៅមកបុកទៅមកញ៉ាក់ឡើងខ្លួនអាចទៀងនេះអាចតាមជួយវិញចាញ់ទេលើកអាភឿនជួយមិនចាញ់ទីអាននេះនេះណាទៅកដាលនេះទៅចាំឲ្យវត្តសាច់
ជើងឡើងណាសាច់ជើងសាច់តាមជើងនេះអើលោកបុបបានវ៉ៃវ៉ែមកទីនោះទៀងណាលោកចិត្តជើងនេះមកលេងនេះអែយូមកទីណាជួយមកទីជើងទីទីណាចាប់បាត់នេះបាត់បាត់នោះពេលគេនឹងដាច់ភុកដាក់ពីម៉ោងអ៊ុចដាក់ពីម៉ោងហ្នឹងហ្នឹងក៏មានទៅផ្ទះហ្នឹងសតថៃមកទៅផ្ទះមុខទៅផ្សារឡើងវិញទៀតនោះដល់អស់ហើយចាប់ខ្ញុំក៏តែពីរោដល់តែគេមិនលើកលវលដល់អ្នកពោះវិញតើទៀតគេខែខែលោកឥឡូវដល់អ្នកពោះហើយអ្នកនិយាយនឹងពោះជាងផងកាន់ជួយកាន់ទៅអត់មិនពោះញ៉ាំថាគ្នាអត់ពោះនឹងក្រៅហើយអាយ៉ាងពីណោព្រមជួយខែត្រីមកណាស់មកទៅពេកទៀតទៀតមើលទៅមកណាស់ទៅកាយបាច់ឯងកាយបោកទៅទីលួនមកយកមកអត់ឡាកាននងចូលមកក្នុងបន្ទប់បងតោះត្រៀមចំចំទៀងទូនេះណាហើយឡាប់ទៀងណាឈប់ឈប់បាត់បាត់នេះណាថតខ្ញុំឲ្យវាអាយមិនខ្ញុំខំហើយឡាប់ទៀងណាខ្ញុំមិនទិញប៉ុណ្ណាដឹងហើយ3000ក្រៅបងក្នុងផងអាម៉ាក់នេះបើបើបើមានអាម៉ាក់ជួយហើយទៀតណាគេទីនឹងចូលចេះមកជួយដល់អត់ឯងជួយណាជួយទេសាច់ហ្នឹងទេសាច់ដោះត្រីកភ្លៀងនេះឯងអ្នកដោះឡាយអូដោះឡាយចោលដោះត្រីជើងនោះពីរនេះអូខេណាអូនោះនោះឡាយជិះអូចូលវិញនោះពីរនេះអាភួនជួយទិញទៅទៅដល់ហ្នឹងណាទៀតរួយអត់បើថាទៀតរួយថយចាញ់ខ្ញុំទៀងវិញអូដៃហើយទៀងដោះជើងចេញណាជួងជួលអត់អូវាចោលបាទអញ្ចឹងមកត្រីហើយយើងបានចាប់លឿនហ្មងហ្នឹងខ្ញុំដល់ខ្វល់មកទីណាអើញាប់យកត្រីទៅផ្ទះអីមេអត់ទាន់ឡប់ផងអើយអ៊ុយមកគុំវាណាហោះវិញ្ញាមកវាយឪតើអូយមកអូចាប់តើអូយមកទៀងរួយមួយខ្លួនជួយទៀងវិញចាញ់ទៀងទៀងអស់ហ្មងហើយអូតាទៀងយឺតត្រូវមាត់ទៀតណាអើអូលោកវិញឡប់ចង់ដាច់ចោលហើយអូយឺណាអើនេះឡាបធំមកអើយគប់ជប់អូនេះនៅក្រៅហ្នឹងបាទលេខវាក្រៅលេខជើងពីរជើងភឿនមកជប់ឈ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 ប់ទៀះកាំងនេះលេងអូបន្ទូសត្វអើគាត់តិចអត់ដល់ចាប់តិចទៀតហ្នឹងហាគាត់ធ្វើដោះត្រីមកជប់ដោះឡាបលេងមកដោះទៀះទៀះដោះបុកអត់អូនអូនចាំមកអូនចៃអូនចាំមកលឿនជិះដាច់ចោលហើយលេចលឿនហ្នឹងលេចអូតាអាបានហើយហើយលឿនហើយលឿនអានោះលឿនតិចក៏បានដែរលឿនហើយទៅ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 នៅក្នុងនេះមកទីឆៃឆៃអានោះបានឆៃឆៃឈប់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 អាប់នេះហ៎ត្រីរបស់ខ្ញុំបាត់ទៀតមូហ្មងត្រីក្រៅក្រៅក្រៅឯណាបានឡើងនេះនេះក្រៅចាប់បានក្រៅឃើញហ្នឹងក្រៅក្រៅដល់របាវចុះមកចៅនេះនេះលោកយកតានេះមួយលើកទី1មកមើលប្តីនឹងមិនក្រៅអូខេអង្គបឯងមិនត្រីក្រៅក្បាលនៅក្រៅនេះនេះសាច់សាច់នេះសាច់នេះចូលចូលចូលអត់ពេញពូជិតតឲ្យអាចូលចូលបានយកយកយកអណ្ដងពេញពីអើជុបជុបអនហើយក្រៅដាច់ណាស់កលាបរិយជុបជុបនៅនៅអត់ធំនេះតែដៃស្លាប់ហើយទៀតអាងាប់បាត់ក្រៅទៀតក្រៅជុបទឹកងាប់ហ្នឹងវាប្រមចូលក្នុងចូលទៅធំនេះក្នុងទឹកលើកមកទៀតណាអើយបរិយខាងជុបហ្នឹងមើលមកហើយបានបានប៉ុណ្ណាហើយក្រៅអើអូខេទៅហើយតែមើលមើលត្រីនៅក្នុងភុកណាបាច់ទីឡើងទៀតប្រព័ន្ធប៉ុណ្ណាអូលើកក្រៅដែរនេះតែមិនយកមិនបានក្រាញ់បងជំនះចាញ់នេះនេះបាទអើបាទអូនកុំបាក់ទេខ្ញុំខ្ញៅនេះពូឲ្យនោះប្រែចាប់ទៀងនោះទៅក្រៅហ៎ឲ្យទៀងសាច់នោះខ្ញុំពូអាជួបបងសាច់ឡើងបងសាច់ឡើងបងឆាយសិនម៉ែម៉ែគួយបានវាមិនណាស់អីនេះនេះសាទៅនៅមកអស់ឡាយេទៅដាក់ដល់ចាជិះដល់ក្រុងដាក់ឆេដែរណាយកឆេមកដាក់មកចាប់ចាប់ទៀតនឹងទៅមុខទៀតខ្ញុំញញុំបោះខ្លាញ់ខ្លាញ់ខ្លាញ់បងនេះជួយឡើងហ៎ឈប់ឈប់នេះជួយឡើងអត់មានត្រីយកយកក្រុងក្រុងចាញ់ត្រីហ៎ត្រីក្នុងក្រុងយកអត់បានស្រាញ់នេះអានោះប្រយ័ត្នអូយយកក្រៅឯណាក្រៅបានចូលខាងពេកនេះយកក្រៅដាក់យកនេះមួយមកជួយក្រាញ់ទី3
បានសាច់នឹងបានទៀតបានទៀតឯងធ្វើខ្ញុំអាពេលត្រឡប់មកនេះស្លាប់ហើយហ្នឹងឯងព្រែនត្រឡប់ហើយបានគេលៀបជើងហ្នឹងជួយស្លាប់ហើយបានបងប្អូនអូនេះមកទីនេះអូអូលោកមកទីនេះចាញ់ទៅណាអើវាទៅហ្នឹងមកបើតោះទៅតែគេនេះអីបងអត់នៅហ្នឹងអូយដល់ទៅដល់ទៅអូមែនត្រៃមួយនេះបងមែនទៅត្រៃគូខ្ញុំអស់មិនលោតប៉ុណ្ណាណាលោះតែគេព្រីណាលោះវាធ្លាក់គេថាណាមិនគោហើយទៅណាមិនត្រៃហើយអាព្រឹងទៅតែឯងអើយអត់ចាអីនេះអូនេះនេះអូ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 នេះមកដាក់បេអស់បាត់អើអស់យកចុកបេដាក់បេហ្មងដាក់បេដាក់បេចាប់ត្រីមូលហ្មងដាក់នោះបេបេយ៉ាប់ចំអាខ្លួនផងអាសាច់ដណ្ណាញ់មកដាក់ចុកក្នុងហ្នឹងបេចុកក្នុងហ្នឹងហ៎ហ្នឹងហើយណាចាប់លោតឡើងឯងណាជំនាញគំទុះត្រីងាប់ដល់ហ្នឹងត្រីងាប់មិនទៅណូបេវាមួយចាក់ចុកកឆេមចាក់យកកឆេមយកឆេមនេះហេនេះចុកកឆេមនេះសាច់ដណ្ណាញ់ចុះសាច់ដណ្ណាញ់នោះអាសាច់ដណ្ណាញ់នោះបងណោះបងទៅចុះសាច់ដណ្ណាញ់លោតទៅអីងាប់អស់ញ៉ាំដាក់បេដាក់បេបងដាក់បេដាក់ជក់ដាក់លាក់នេះអស់អត់ទៅវាជក់ក្នុងកាលណាត្រីមួយញឹកទៅលើវាក់ហើមជើង3ថ្ងៃឡើយទៅទីនេះទៅទីលាប់យ៉ាអត់មានមួយផុតអស់នេះមួយមួយអូនដាក់មែនអូនហាយទៀតមកខាងប៉ុណ្ណាហាយទៅខោខាងលើរបស់ហាយខោអើយដាក់ដាច្រើនហើយអូយ៉ាប់មកដាក់បែនេះខ្ញុំធំមិនបានណាយូសិនដាក់បែហ្មងបែអើបែហ្នឹងខ្ញុំថតចុះវត្តភាពជិះអត់ចាំតែយ៉ាងជួយឯងដៃមិនទុះហ្នឹង